តើយើងចូលមកសោតជាមួយនឹងកំប្លែងនៅចុងសប្តាហ៍ទាំងអស់គ្នាអញ្ចឹងសម្រាប់ channel របស់ខ្ញុំគឺខ្ញុំផុស reaction បែបសបាយសបាយនៅក្នុងថ្ងៃអាទិត្យអញ្ចឹងតោះយើងចូលមកមើលទាំងអស់គ្នា Let's go. អូនមកករណីហើយក៏ពើពៀនភ្លើងស្តុបឥឡូវហ្នឹងប៉ូលីសពងចាប់ទៅអប់រំហើយ ឆ្កល់ប្លីស្បែកកពើក៏ចាប់ដែរដល់គ្នាខ្ញុំអត់យល់ទេនេះអូ legit មែនយយ ហឹមអាម៉េចទេ ហឹមអាម៉េចយ៉ាងនោះអឺចុះឲ្យមិនចាប់ប្រាធោថយឡានចេញហ្នឹងម្នាងកុំឈប់បដាផ្លូវហ្នឹងស្ទះផ្លូវគេក្មួយហឹមហើយអាមិនបើភ្លើអញ្ចឹងអញប្រាប់ស្រួលបួល legit មែនគេប្រាប់ស្រួលបួបើទាត់គេឥឡូវគេដាក់មកកំលៀងវិញមានអារម្មណ៍បែបដែរមានអារម្មណ៍បែបដែរ Let's go. ណែណប់ចិត្តកាន់បាច់ការបន្តិចមើលណែចាំតិចឈប់ឈប់ចាំតិចបាញ់ហ្វ្រាយមួយសិនឈប់ជួយ អូលោកបងកុំសោច មកអត់អីទេលបងប្រឡែងខ្សែមកខ្ញុំចេះតិចទៅអត់មានបាក់ទេ មិញខ្ញុំអត់ហ៊ានសើចលោកបងទេប៉ុន្តែធ្វើម៉េចបើគាត់ធ្វើយើងសើចយើងសើចសិនណា Let's go. ប៉ុណ្ណឹងខ្ញុំចេះទីផុយសំខាន់តមកតែជួបមកជួយមកតែអញទឹកក្នុងឆាត់ទៅជួយអូយមិនម៉ែអញទីបាត់កេះបាត់ហើយអូយអូណាឡើងម៉ូតូសិនមើលកំងច្រើនពេកមើលឃើញមិនភ្លៀងអត់ទេសើមអស់ហើយមកអេធំនិយាយឲ្យស្ដាប់គ្នាសោះមកអើយ ចេះហ៎ចេះ អេអូណាមកណាប់ចាត់មកអេ ចេះងោ លំពុនផ្ទះទប់អីបាក់និយាយគ្នាម្លេះទេអញតោះតែឃើញច្បាស់អញ្ចឹងបានដឹងថាទឹកដីមិនធម្មតានេះបាទអូបអូនមើលចុះ ដល់ម៉ោង ហើយជុំកណ្ដុំឆែបោកជួយ ដូចខ្ញុំដែរអ្នកគ្នាអ្នកគ្នាបើសិនជាអ្នកធ្វើការមកខ្ញុំគាត់ចូលមើលគាត់ដឹងថាខ្ញុំមិនចេះនេះដូចខ្ញុំឡើងធ្វើការងោកអាពេលដល់មកដល់ផ្ទះអត់មានងុយដេកសោះឡើងធ្វើការងោកជួយមកហ្នឹងការមនុស្សខ្ជិលហ្នឹងអ្នកគ្នា Yeah, let's go. ជួយហេអត់ណាឃើញលីងចូលបញ្ញាប់តណាជប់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 មកគ្នាជីផងតោះលោកគ្នាទៅផឹកខ្វេមកកៅលឺ អូបានទៀតអូឡូយ អង្គុយតែឆ្ងល់ហ្មងប្រហែលថ្ងៃហ្នឹងស៊យស៊យដល់អត់កើតទេរត់ទៅស្រោចទឹកត្រៀនចង្រៃម្ដងមកជួយអឺម៉ែវាសួយមកដល់មុខផ្ទះវើយម៉ែអូនអើយដឹកអញទៅស្រោចទឹក អាមិនអានេះជួបអញទៅផ្ទះក៏រេវើយអូចាប់តែអញថាកុំអោយដាច់ពេកជឿអញទេចានេះផឹកស៊ីតិចជួយទៅធំវិធានាអំបើម៉េចអញពិបាកពេកទៅសុំកាទៀលគេមួយមកអញពេកផង ខ្ញុំសើចឡើងលឹបភ្នែកបញ្ជាហ្នឹងអូអូដឹកហ្គាសខ្លួនណា ឥឡូវឃើញថាគោយើងចាប់បានហើយហើយម្ចាស់ម៉ូតូក៏របួសសម្រាប់នៅពេទ្យហើយគោនេះយើងរកម្ចាស់អត់ឃើញទេឥឡូវមិនមកអោយមកប៉ូលីសក្លែមចុះ មកចាទៅគ្រប់នេះ ទៅជុំក៏ដងឆែបណាអូនអ៊ីប្រាប់ថាកុំអោយជះមកជះឃើញអ៊ីដួលអីផ្លែដងដែលគប់ឡានគេថ្ងៃមុនរកម្ចាស់អត់ទាន់ឃើញឥឡូវហ្នឹងគាត់ឲ្យចប់ចូលឆ្នាំភ្លាមបងប្រុសគាត់ឡើងមកយកផ្លែដួងវិញផ្លែហេងហេងបងប្រុស នេះករណីថ្ងៃចូលឆ្នាំនេះយកផ្លែដូងគប់ឡានគេឡានគេថ្លៃដល់គ្នាឥឡូវគេចាប់បានហើយមានអីស្បៃ ចំមុខនេះអត់មានខ្លាចមនុស្សសោះហ្មងអើយខំខំដល់ហើយ អូមើលមុខ ហើយចាំមើលហើយតែប៉ុណ្ណេះហើយឲ្យហ៊ានខំទៀតអត់ អឺសាក់ទុកមូសអ្នកនរគ្នា Oh my god លយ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 ។